បើសិនជានៅសុខសុខគេឲ្យចំនួនអ្នកទាំងគ្នាពីរទីមួយគឺឲ្យ300ដុល្លារក្នុងមួយខែរយៈពេល3ឆ្នាំចំណែកទី2គឺគេឲ្យ500ដុល្លារភ្លាមៗបងតាអ្នកទាំងគ្នានឹងជ្រើសរើសយកចំនួនមួយណាបើសម្រាប់ខ្ញុំគឺខ្ញុំយកចំនួនទី2អ្នកទាំងគ្នាឆ្ងល់ឡើយថាខ្ញុំយកចំនួនទី2ខ្ញុំមានហេតុផល3ទី1គឺដោយសារតា inflation rate ដោយសារតាលុយអាចនឹងចុះថោកអ្នកទាំងគ្នាឧទាហរណ៍ថាឥឡូវគេឲ្យអ្នកទាំងគ្នាមួយខែ300ចឹងអាចនឹងមួយឆ្នាំក្រោយលុយអាចនឹងចុះថោកជាងនឹងទៀតមិនមែនថាគេឲ្យលុយអ្នកទាំងគ្នាទៅចឹងណាតែតម្លៃនៃលុយហ្នឹងគឺវាអាចនឹងចុះថោកឧទាហរណ៍ឥឡូវនិយាយថាចា៎នៅក្នុងឆ្នាំ2024លុយ300ដុល្លារគឺអាចទិញកោបាន10បេឧទាហរណ៍ប៉ុន្តែនៅក្នុងឆ្នាំ2025លុយ300ដុល្លារគឺអាចទិញបានតែអង្គតាម8បេឬក៏9បេអញ្ចឹងអាហ្នឹងគឺជាពីថាលុយចុះថោកក៏ inflation rate គឺវាឡើងបើតាម website មួយដែលខ្ញុំរកឃើញគឺ website n2023.com ហ្នឹងគឺគេប្រៀបធៀបលុយចំតម្លៃលុយពីឆ្នាំ2021ដល់ឆ្នាំ2024ឥឡូវហ្នឹងដោយក្នុងឆ្នាំ2021លុយ1ដុល្លារគឺស្មើនឹងលុយ 1.16 ដុល្លារឥឡូវហ្នឹងអញ្ចឹងមានថាលុយគឺវាថោកទៅជាងមុនណាហើយបើលុយ300ដុល្លារក្នុងឆ្នាំ2021វាស្មើនឹង 348.24 ដុល្លារក្នុងឆ្នាំ2024អញ្ចឹងរយៈពេល3ឆ្នាំនេះហ្នឹងគឺ inflation rate គឺវាឡើងខ្លាំងមែនតើរហូតដល់17ទៅ18%អញ្ចឹងបើសិនជាខ្ញុំយក5000ដុល្លារពីគឺខ្ញុំចេញអីបានច្រើនជាងខ្ញុំយក300រាល់ខែខ្ញុំក៏អញ្ចឹងចំណាយហេតុផលទី2គឺបើសិនជាខ្ញុំយក5000ដុល្លារព្រមព្រៀងហ្នឹងគឺខ្ញុំអាចយកលុយបង្កើតជាលុយឧទាហរណ៍ថាបើខ្ញុំចង់បើក business មួយគឺខ្ញុំអាចយកលុយ5000ដុល្លារហ្នឹងទៅបើក business ព្រមព្រៀងអាចហកលុយបានអាពី5000ដុល្លារហ្នឹងទៀតអញ្ចឹងលុយគឺវាបង្កើតជាលុយហ្មងលុយដែលយើងហកបានពី profit ដែលយើងបង្កើត business ហ្នឹងវាអាចនឹងច្រើនជាងលុយដែលយើងទទួលបានមួយខែ300ហ្នឹងទៀតចំណែកហេតុផលទី3ហ្នឹងគឺខ្ញុំអាចទិញអីដែលខ្ញុំស្នាក់បានព្រមព្រៀងមកឧទាហរណ៍ថាខ្ញុំចង់បានម៉ូតូមួយក្នុងតម្លៃ3000ដុល្លារគឺខ្ញុំអាចយកលុយហ្នឹងទៅទិញម៉ូតូមួយក្នុងតម្លៃ3000ដុល្លារហើយសល់លុយទិញអីផ្សេងបានទៀតតែបើសិនជាខ្ញុំយកចំនួនទី1គេឲ្យខ្ញុំ300គឺខ្ញុំសល់មួយខែ300រហូតដល់10ខែណាតាគេបានម៉ូតូមួយអញ្ចឹងគឺវាយូរមែនតើគឺអត់តន់ចិត្តយើងអាចទៅទិញអីដែលយើងស្នាក់ព្រមព្រៀងគឺយើងត្រូវសល់មួយខែ300រហូតគឺអ្នកនរគ្នានឹងរើសយកចំនួនមួយណាអាចខមមិនលេងនៅក្រុមនឹងបាន